សួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវយើងមករៀនពីវិធីហៅឈ្មោះទាំងអស់គ្នាណោះនេះនៅក្នុងគីមីសរីរាង្គណាអញ្ចឹងគេថាមកប្រធានលំហាត់គេគេថាចូរហៅឈ្មោះរបស់សមាសធាតុខាង ក្រោមតောនេះអញ្ចឹងយើងចាំហៅឈ្មោះវាបានលុះត្រាតែយើងដឹងសិនថាតើសមា ਸ ធិទាំងអស់ហ្នឹងឯងវាគឺសមា ਸ ធិអីគេអាល់កានអាល់គីលអាល់កុលឬក៏អាស៊ីតកាបុកស៊ីលិកអីចឹងទៅតောនេះអញ្ចឹងយើងមកមើលយើងមើលម៉េចបានដឹងថាវាជាសមា ਸ ធិអាល់ណោះនេះសមា ਸ ធិទាំងអស់ហ្នឹងគេហៅថាសមា ਸ ធិអាល់ កចឹងយើងមើលម៉េចបានដឹងនេះយើងមើលលើបង្គុំនេតិរបស់វាយើងមើលតាំងពីកលេខ10ខគឺមានសត្វតមាន OH ទាំងអស់នេះមាន OH អានេះក៏មាន OH អានេះក៏មាន OH អានេះក៏មាន OH តននេះចឹងឲ្យតមានបង្គុំនេតិ OH វាគឺជាពួកアル កលតាន់អត់តោះឥឡូវយើងមកហៅឈ្មោះទាំងអស់គ្នាណោះអញ្ចឹងវិធីសាស្ត្រក្នុងការហៅឈ្មោះគឺងាយងាយជំហានទី1គឺយើងត្រូវបង់លេខណោះបង់លេខហៅបង់យ៉ាងណាឲ្យបង្គំនីតិវានឹងឲ្យបង្គំអូហាសវានេះមានលេខតូចបំផុតអញ្ចឹងបើសិនជាអ្នកគ្រូបង់ពីឆ្វេងទៅស្ដាំ1 2 3បង្គំនីតិវានៅកន្លែងលេខ3ត្រូវអត់ប៉ុន្តែបើសិនជាអ្នកគ្រូបង់ពីស្ដាំមកឆ្វេងវិញ1 2 3អញ្ចឹងបង្គំវាបង្គំនីតិរបស់វាគឺនៅក្នុងកលៃលេខ1អញ្ចឹងយើងបង់ពីស្ដាំមក1 2 3ណោះបន្ទាប់ពីយើងបង់លេខចឹងហើយយើងចាប់ដើមហៅឈ្មោះរបស់វាជំហានទី1គឺហៅឈ្មោះខ្សែមេខ្សែមេហ្នឹងយើងមើលលើកបោនវានេះកបោនវាមានទាំងអស់ហ្មងគឺមានទាំងអស់3អញ្ចឹងកបោន3ឈ្មោះវាអីគេប្រប្របានណោះប្របាន តោះណាបន្តមកទៀតយើងមើលលើបង្គុំនេតិវាទីតាំងបង្គុំនេតិទីតាំងបង្គុំនេតិវាអលេខមានេះលេខ1ណោះអញ្ចឹងយើងដាក់មក1ហើយបញ្ចប់ដោយពាក្យថាអលណោះប្រូប៉ាន1អលឬក៏យើងអាចហៅមួយទៀតបានថាឬប្រូបាណលតោះណាអញ្ចឹង2ហ្នឹងយើងហៅមួយណាក៏បានដែរតោះអត់ បន្តមកទៀតអ្នកគ្រូឧទាហរណ៍ឲ្យមួយទៀតចாយើងមើលខណោះយើងជំហានទី1គឺយើងត្រូវតបង់លេខដូចគ្នាដែរយើងបង់មកបើសិនជាអ្នកគ្រូបង់ពីឆ្វេងទៅស្ដាំ1 2 3 4ចឹងបង្គំនីតិវានៅកន្លែងទីតាំងលេខ2ប៉ុន្តែបើសិនជាអ្នកគ្រូបង់ពីស្ដាំមកឆ្វេងវិញ1 2 3 4ចឹងបង្គំនីតិរបស់វាគឺនៅទីតាំងលេខ3ចឹងអាលេខ3វាធំជាងលេខ2ចឹងយើងអត់ចោលឲ្យយើងបង់ពីឆ្វេងទៅស្ដាំណោះបង់មក1 2 3 4เนาะអញ្ចឹងនៅពេលដែលយើងហៅឈ្មោះគឺហៅដូចនេះយើងហៅខ្សែមេខ្សែមេវាមានកាបោនម៉ាន4អញ្ចឹង4 4អីគេ1 1 8เนาะស្អី1 8មកឲ្យមកបន្ទាប់មកបង្គំនេតិវានៅទីតាំងលេខម៉ានគឺនៅទីតាំងលេខ2អញ្ចឹងយើងដាក់មក2ហើយបញ្ចប់ដោយពាក្យថាអ l អញ្ចឹងឈ្មោះវាគឺ បុយតាន2អុលតណែហើយនៅសាលា2ទៀតអ្នកគ្រូទុកឲ្យគ្នាយើងរៀនអនុវត្តនៅខ្លួនឯងបន្ថែមទៀតបើសិនជាបងបងជួយចែកវីដេអូអ្នកគ្រូកុំភ្លេចចុច Like និង Share វីដេអូអ្នកគ្រូឲ្យបើចង់ចុះឈ្មោះចូលរៀននៅសាលាសតអាប់ណានេះតកតមកលេខខាងស្ដាំដៃអ្នកគ្រូហើយមួយទៀតបើចង់រៀនជាមួយអ្នកគ្រូចាន់ណាកុំភ្លេចចូលរៀននៅសាខាទី3សាខាទួលកោកយើងណា